បាទសួស្តីពុកម៉ែបងប្អូនបាទគូនេះបាទវាយមួយសាច់ទៀតហើយបាទសុំសុកភ្លាមភ្លាមមកបាទកូននេះរបស់ស្វាយរៀងបាទសុំសុកកូនខ្លាកូនខ្លាព្រីវិញបាទអូហូបាទវ៉ាល់ហៀមួយបាទហើយបាទភៀសដល់គ្រប់ភៀសបាទបាទបន្ទុកបាទមួយបាទមួយទល់នឹង0បាទហើយបាទបាទគូនេះវាយសាច់ទី2បាទគូសុំសុកបាទណយធ្វើការសុំសុកជាមួយនឹងកូនខ្លាព្រីវិញបាទ កូនមកដល់នោះដល់ចុចដីហើយអូបាល់អត់ឆ្លងបាទបន្ទាត់ចុះអត់ឆ្លងបាទបាទបន្ទុ2ហើយបងប្អូនបាទ2ទល់នឹង0បាទខាងកូនអ្នកស្វារៀង2កូនខ្លាព្រីវែង0បាទ2-0បាទបាទមានស្វីវាយចេញពីណយណយជ្រើចដីហើយឲ្យលាកលាកវៃមួយត្រាវោអឺបត់ឆ្វេងល្អណាស់បាទស៊ីទៅខាងណយបាទហើយបាទបាទបន្ទុដោបាទ2ទល់នឹង0បាទស្វាយរៀង team N2 and the ព្រៃវែង team 0 score បាទពីចាប់ផ្ដើមវៃចេញពីលេអូញ៉ាំរបស់ដេមកឲ្យប៉ះទេគ្រប់ភាភាវៃយកបាច់បាំងរបស់ណូហើយនឹងថេនបាទបាទពងដូរទៀតហើយបាទពីនេះស្វីវៃចេញមីណយមកទៀតហើយអូថ្នាក់របស់ណូណូជ្រែកដីហែកប៉ះសេណូល្អណាស់ណូវៃឆ្វេងមកលឹបរូបភាវៃស្រាលស្រាលវិញណូប៉ះសេលេវិញលើកលិវៃបំៃបារះរបស់ភាកនឹងមកអូពិតជាមិនធម្មតាមករន្ធត់ជក់ចិត្តបងប្អូនមកគូនេះបាទគីឡូធ្ងន់បាទហើយកុំភ្លេចបាទបងប្អូនពុកម៉ែដែលបានចូលទស្សនាវីដេអូបាទកុំភ្លេចបាទចូលជួយ Subscribe អ្នកមួយបាទចុច Like និងចុច Share សញ្ញាកណ្ដឹងបាទពីវៃចេញមីលៀកទៅហើយមកឲ្យប៉ាសេណូចហើយវៃមួយពួកបំបែកប្រាស់របស់កណ្ដុរជ្រែកដីនិងណូបាទអឺបាទពងដូរទៀតហើយបាទពងដូរបាទពេលនេះស្វីសបានទៅខាងណយបាទកូននេះស្វាយរៀងបាទ2ទល់នឹង0បាទវាចាប់ផ្ដើមវៃចេញមីណយ៉ាងធ្ងន់ចូលពីញ៉ាំរបស់លេណយជ្រើសដីហើយប៉ោះសេឲ្យណូណូវៃទាស់មួយអូហូល្អណាស់បាទមួយបាល់នេះធ្ងន់ណាស់បាទឡើងរញ្ជួយធននេះទៀតហើយបាទមិនធម្មតាបាទកូនខ្លាព្រៃវែងបាទថ្ងៃនេះបាទវាយចេញពីលៀកទៅហើយចូលកញ្ញាំណយវៃវិញជាប់បាំងរបស់ណូហែកឲ្យមកវៃថាថាណយចុះដីហើយឲ្យលៀកលៀកពាក់មួយទៀតជាប់បាំងរបស់គ្រូភ័ក្របាទហើយបាទបាទពិតជាមិនធម្មតាបាទកូនខ្លាព្រៃវែងបាទកូនខ្លាព្រៃវែងបាទប៉ះជាមួយនឹងនាគស្វាយរៀងបាទបាទកុំភ្លេចបាទពុកម៉ែបងប្អូនដើម្បីចូលទស្សនាបាទកុំភ្លេចបាទជួយចុច Subscribe ម្នាក់មួយបាទចុចសញ្ញាកណ្ដឹងចុច Like ចុច Share បាទចូលបាទពេលនេះវាយចេញទៅណយចូលកញ្ញារបស់ណូណយចុចដីហែកប៉ះសេបោះត្រាត្រាចូលថ្នាក់របស់ឌីណយហែកឲ្យសុភ័ក្រវិញសុភ័ក្រវៃមួយមកអូបាល់ហៀបាទមកលូតផ្ទះបាទជួបប្លេអត់ឆ្លងណាបាទគូឲ្យសោកស្ដាយណាបាទមកបាទមកបាទមិនទេបាទបាទដូចបាទវាយចេញវាលិទៅមកហើយអូណូលូតពុះណាបាទហើយឲ្យវាទៀតវាវាយអូអូបាទប៊ីសប៊ីសមេជើងកណ្ដុរជ្រែកដីបាទអូអូបាទកណ្ដុរជ្រែកដីបាទលេងថ្ងៃនេះអត់ដោះស្បែកជើងទេបងប្អូនបាទអត់ដោះស្បែកជើងទេបាទតែលឿនណាស់បាទកណ្ដុរជ្រែកដីព្រៃវែងបាទពិតជាមិនធម្មតាបាទជក់ចិត្តផ្ដិតអារម្មណ៍បាទវាយរញ្ជួយធននេះបាទនៅខាងស្វែងរៀងបាទបាទពងដោបាទ2ទល់នឹងសុំណាចាប់ដើមវាយចេញពីណយចំណែករបស់ណយចូលកញ្ញារបស់ណូហើយប៉ះសេឲ្យអូរុញចូលចកកដាលបាទបាល់ប្លេរបស់កូនខ្លាព្រីវែងបាទលាកបាទ វាយចេញក្រោយទៀតហើយបាទពិន្ទុ4ណាបាទបាទមកហើយបាទបាល់លេបាល់បាទអុកសេចាំគ្នាបាទពិន្ទុបាទ4ទល់នឹង0បាទបាទពិន្ទុ4បាទណយ4ខាងកូនខ្លាព្រៃវែង0បាទនេះស្វីសវាយចេញពីណយណយលូតវាយមកហើយចូលថ្នាក់របស់ថេនណយជ្រៃដីហែកប៉ាសេឲ្យថេនអូណូវាយមិនបាំងបាទរបស់សុភ័ក្រជេមកខាងក្រៅបាទពងដោបាទនេះស្វីសបានមកខាងកូនខ្លាព្រៃវែងបាទស្វីសវាយចេញពីនេះទៅប៉ាសេឲ្យណយណយវាយកាច់បំបែកមួយបាទចូលមកកែងខាងក្រៅបាទមួយបាល់របស់ណយនេះកាច់ជាងកេះលើអាកាសបាទដូចសវណ្ណនាតបាទអូមិនធម្មតាទេបាទបាទពីដូទៀតហើយបងប្អូនបាទវងដូទៀតបាទ4ទល់នឹង0បាទស្វាយរៀង4 N ព្រៃវែង0បាទវាយចេញដល់ជ្រដីហែកប៉ោះតែលាកលិវៃមួយចូលប្រឡោះដៃរបស់ភ័ក្រហើយនឹងណេម៉ាបាទណេម៉ាបាទណេម៉ាបាទថ្ងៃនេះធ្វើការធ្ងន់បាទធ្វើការធ្ងន់បាទជាមួយនឹងកូនខ្លាព្រៃវែងមិនតិចហើយបាទណេម៉ាបាទវាយចេញពីនេះទៅទៀតហើយបាទបានជួបប្លេបាទហើយបាទបាទគង់ដូទៀតបាទ 4N0 បាទស្វាយរៀងធីម 4N ដល់ព្រៃវែងធីម0 score វាជាដំវិញចេញមកណយចូលរបស់ថេនណយជ្រៃដីហែកអូគុភៈលូតពីលើណូវាយមិនប្រាស់របស់គុភៈមួយទៀតបាទអូគូនេះបាទមិនធម្មតាបាទបាទកុំភ្លេចបាទម៉ែបងប្អូនប្រិមិត្តដែលបានចូលទស្សនាបាទកុំភ្លេចបាទជួយចុច Subscribe បាទបាទពិន្ទុមួយបាទវាយចេញវិលទៅទៀតហើយចូលកញ្ញាមិនឌីណយកែបាល់សុភ័ក្រវាយតិចតិចមកអូបាល់ទៅវិញអរទេប្រតុំបាទអត់មកទេបាទបាទពួងបាទបន្ទុកបាទ2តនឹង4បាទ2 and 4ចាប់ដំវាយចេញពីលិកូនខ្លាព្រីវែងចូលកញ្ញាម៉ានីណេម៉ាប៉ាសេឲ្យណយណយវាយយកដៃបាទរបស់ណូបាទពងដូទៀតហើយបាទបាល់នេះពងដូទៀតហើយបាទ4តនឹង2បាទ4 and 2 0បាទសន្ទុះដល់4 and 2 score បាទនេះស្វីចាប់ដាំវាយចេញពីណយណយវាយហើយចូលញ៉ាំដល់ណូនៅចិត្តដីហែកឲ្យអូកងចកេះលើអាកាសបាទណូបាទមិនធម្មតាមែនបងប្អូនមកវាយខ្លាំងណាស់បាទផាគូទាំងពីរពងដូរទៀតបាទកូនខ្លាព្រីវែង2កូនអ្នកព្រីវែង4បាទនេះវាយចេញពីព្រីវែងចូលញ៉ាំណយណេម៉ាហែកប៉ាសេឲ្យគ្រប់ភាគជាវាយបំបែកប្រាស់របស់ណូនិងថេនបាទអូពិតជាមិនធម្មតាបាទពងដូទៀតហើយបាទដូទៀតហើយបាទនេះស្វីចាប់ដើមវាយចេញពីណយចូលកញ្ញាណូថេនដល់ចុចដីហែកឲ្យលិលិវាយមួយអូបាំងរបស់ណាបាទកលាក់ចេញទៅខាងក្រៅបាទបាទពងដូរទៀតហើយបាទវាយចេញវាលិទៅចេញទៅខាងក្រៅបាទទៀតហើយអូបាទគូទៅពីនេះបាទពិតជាមិនធម្មតាបាទទៅសោះទៅសងនឹងគ្នាបាទបន្ទុកបាទចាប់ដើមវាយពីណយមកចូលកញ្ញាណូណូហេនកែឲ្យណូណូវាយមួយអូកណ្ដាលលីងហ្មងបាទយកអត់ទៅវៃអត់តួនេះបាទ Trời mai ơi. បាទសូមជម្រាបសួរអឺដល់បងប្អូនបាទគូនេះបាទអឺពីគូសុងសឹកបាទគូសុងសឹកបាទសិចទី2បាទអឺពីសិចមុនបាទខាងស្វាយរៀងចាញ់កូនខ្លាព្រីវែងបាទពេលនេះស្វាយរៀងសុំសងសឹកវិញបាទវៃខ្នយហេនកែអូបាទកណ្ដោជ្រដីគាត់ស្រែកប្លេបាទតែណយអត់ប្លេអូប្លេរបស់ណយបាទអធិស្ឋានបាទប្លេរបស់ណយបាទ បាទដូរទៀតហើយបាទវាយទៅហើយចូលញ៉ាំណយណេម៉ាហែកឲ្យភាកភាកវាយចង្កងមួយអូបាល់អូអឺហឺលិបាទលិគាត់ខំទាញដែរបាទបងប្អូនបាទតែអត់មកបាទបាទពួងដូរទៀតហើយបាទ4តឡើង2បាទចាប់ដំវាយចេញមីណយ អូកញ្ញារបស់នោះកណ្ដោចិត្តដីឲ្យឲ្យលេលេវាយចូលអូចូលប្រឡោះដៃរបស់នេម៉ានិងគ្រូភាកមិនធម្មតាបាទលេបាទមួយគ្រាប់នេះពិតជាមិនធម្មតាមែនបាទជ្រែកអាកាសបាទបាទពងដោយទេបងប្អូនបាទនេះស្វីសវាយវាទៅអត្រាចូលកញ្ញាមិនឌីនេម៉ាកាគ្រូភាកគ្រូភាកវាយជួបបាំងដ៏ធំរបស់ថេននឹងនោះបាទ ជឿអញគ្នាហើយ អើបន្ទុកបាទបន្ទុក3បាទ The 3 and 4បាទវាយចេញវិលិទៅទៀតហើយណយអកសឺអូហូកណ្ដុលជ្រៅដីលូតចុចលិចផ្លឹបប្រែម្ដងបាទបាទធ្លាប់តែជ្រែកដីបាទថ្ងៃនេះជ្រែកទីអាកាសទេបាទមិនធម្មតាបងប្អូនបាទឆ្លងពីខាងព្រីវែងមកចូលជាមួយស្វាយរៀងបាទនេះមកហែកប៉ះសេណយណយវាយចូលប្រឡោះបាំង នៅជិតដីហើយឲ្យលៀកទៀតអូហូបាទសំទោសឲ្យថេនបាទ NYFG ទៅខាងក្រៅទៀតហើយបាទបាទបន្ទុកអើបាទ5បាទ5ទល់នឹង4បាទ5 and 4បាទ The Prevent 5 and the Firing Team 4បាទនេះស្វីវាយចេញវីលីណេម៉ាណេម៉ាឲ្យឲ្យពភាវៈវាយពីលើបាទចូលថ្នាក់របស់ហើយឲ្យលៀកវិញលៀក ត្រាស់សេទៅខាងក្រោយមកចេញទៅខាងក្រៅបាទហើយបាទពងដូរទៀតហើយបងប្អូនបាទពងដូរទៀតហើយបាទ4ទល់នឹង5បាទ The ស្វាយរៀង Team 4 and the Prey វិញ Team 5បាទ ឡើងវិញទាំងទៅបាទ បាទកុំភ្លេចបាទពុកម៉ែបងប្អូននិងប្រិយមិត្តបាទចូលទស្សនាវីដេអូបាទកុំភ្លេចជួយចុច Subscribe អ្នកមួយផងបាទបាទ4ទល់នឹង5បាទស្វាយរៀង4ព្រៃវែង5បាទវាយចេញពីណយណយខូចបាត់ហើយបាទបាទគូនេះកុំសូមជម្រាបជូនម្ដងទៀតបាទគូនេះអឺជាការសងសឹកភ្លាមភ្លាមរបស់កូននេះស្វាយរៀងបាទសងសឹកជាមួយកូនខ្លាព្រៃវែងបាទហើយអុយណយណយវាយជាប់បាំងរបស់នូនឹងកណ្ដោជ្រែកដីបាទទុកទៀតហើយបាទ6បាទបងប្អូនបាទ6ទល់នឹង4បាទ6 and 4បាទចាប់ដើមវាយចេញពីលេចូលញ៉ាំណយណៃមកឲ្យឲ្យកពៀយកវាយចកងគប់បាំងដ៏ធំរបស់នូនឹងថេនបាទអូពងឡើងលឿនណាស់បាទពង7ហើយបាទ7ទល់នឹង4បាទ7 and 4បាទចាប់ដើមវាយចេញពីលេទៅចូលកញ្ញាមិននេះណៃមកឲ្យប៉ាសេណយណយវាយបំបែកមួយថេនអូបាទមិនហើយបាទអូទាញអត់មកបងប្អូនបាទទាញតែអត់មកបាទអើនេះពងដោទៀតបាទ4ទល់នឹង7បាទវិញចាប់8ចេញពីណយចូលកញ្ញារបស់ណូលេកែត្រាវូទីកដាលអូវ៉ាន់ឌីបាទវ៉ាន់ឌីលូតអត់ទាន់ទេបាទឌូខ្លួនបាទ ចាំវិញបាច់ណា អូហើយនេះលាកបាទលាកធ្វើការធ្ងន់ណាស់បាទវាយខ្លាំងមែនតើបាទបងប្អូនបាទវាយខ្លាំងណាស់បាទចាប់ ផ្ដំវាយចេញពីកូនអ្នកព្រៃវែងវាយដល់លីចូលវិញញ៉ាំឌីណេម៉ាឲ្យប៉ះសេណយណយវាយត្រាវមួយលីវាយបានហេនកែឲ្យណូវាយមួយអូបាទបាល់លេនផ្លឹបដងលើប្រាបាទពីនេះពួង8ហើយបងប្អូនបាទចឹងកីឡាករទាំងពីរចាប់ផ្ដើមធ្វើការដូរលេងគ្នាបាទមិនបាទកុំភ្លេចបាទពុកម៉ែបងប្អូនបាទដែលចូលមើលវីដេអូបាទកុំភ្លេចជួយចុច Subscribe ចុច Share ម្នាក់មួយបាទ យកបាំងមកបើលើកមកបាំងហើយ បាទ8ទល់នឹង4បាទដកូននេះដកបាទអធិស្ឋានបាទដកូនខ្លាព្រៃវែង8បាទចូលខ្ញុំនេះណែមកឲ្យប៉ះសេវៈវៈវៃបតក់ពីលើបាទលើប្រាស់បាទលាកបាទបដូរខ្លួនយកអត់បានអត់បាទពងដូរទៀតបាទនេះវាយចេញមានអយចូលថ្នាក់របស់ថេនកណ្ដោចដីហែកឲ្យណូវាយអូហូទាញឡើងអស់ចង្កេះមកស៊ីកណ្ដាលលេងមកបាទពងដូរទៀតហើយបងប្អូនពងដូរទៀតហើយបាទ8ទល់នឹង4បាទវាយចេញវេលាចូលកញ្ញារបស់ម៉ាន់ឌីណេម៉ាហែកប៉ាសេឲ្យគូភាកវាយជាប់បាំងរបស់ថេនមកអូហូបាទបន្ទុក9ទល់នឹង4បាទកណាញ់អេនហ្វបាទវិញចាប់ដើមវាយពីកូនខ្លាព្រៃវែងទៀតហើយជាប់ប្លេបាត់ទៅហើយបាទនេះពងដោបាទស្វីបានខាងណយបាទកូនអ្នកព្រៃវែងបាទវាយទៅហើយចូលកញ្ញាអូណូនៅជើដីហែកអូលេអូហូលេវាយបាទវាយតែមែនតែនបាទបាទខ្លាំងណាស់តួនេះខ្លាំងណាស់អូហូបាទធម្មតាបាទពងដោបាទ9ទល់នឹង4បាទវាយចេញមកលេអូញ៉ាំអស់ណយហើយប៉ះសេអូយណយណយផ្ទះទៅមួយបាទបានជប់ប្រាបាទបាទបន្ទុកបាទ10បាទវាយចេញពីព្រីវៃមកទៀតហើយចូលថតឌីបាល់ហៀទៅខាងណូហើយប៉ះសេឲ្យថេនបោះត្រាលមួយអូបាទទៅជាស្រ័យបាទវ៉ាលីបាទមានថាការរំខានពីខាងក្រៅបងប្អូនបាទការរំខានពីអ៊ំប្រុសម្នាក់បាទបាល់នេះត្រូវវ៉ាន់ឌីយកបានបាទតែអ៊ំប្រុសនោះគាត់ដាក់ដៃលោកយកមុនបាទបាទបាទមានការរំខានបាទបាទបារ៉ូម៉ែត្រចោលបាទវាយពីគវាវាយមួយអូអូបាទបាល់នេះបាទបាទពងដូរទេបាទ4ទល់នឹង10បាទដល់នោះធីម 4N អូបាទបាល់ចេញទៅខាងក្រៅទៀតហើយណយបាទពងដូរទៀតហើយបងប្អូនពងដូរទៀតហើយបាទមានស្វីវៃលូតចេញពីលាកមកចូលថ្នាក់របស់វ៉ាន់ឌីហើយអត់ណយណយផ្ទះទីកែងខាងក្រោយបាទបាទពងដូរទេបាទពេលនេះស្វីចាប់ដើមវាយចេញពីណេម៉ាបាទណេម៉ាស្រុកខ្មែរបាទអាយដលរបស់គាត់គឺសុវណ្ណនេតបាទចាប់ដើមវាយពីណេម៉ាទៅហើយចូលថ្នាក់របស់ថេនកណ្ដោជ្រដីហែកឲ្យលេខវាយត្រាវូបតក់ស៊ីកណ្ដាលបាទបាទពងដូរទៀតបាទ10ទល់នឹង4បាទដល់កូនខ្លាព្រៃវែង10អិនកូនអ្នកស្វាយរៀង4បាទចូលកញ្ញាកភិមកប៉ះសេកភិវៈវាយ អូវាយជាប់បានជះមកខាងក្រៅអាបន្ទុបាទបាទបន្ទុ5ហើយបាទពេលនេះស្វីសចាប់5វាយចេញពីនេម៉ាទៅទៀតហើយបាល់ខូចបាត់ទៅហើយបាទនេះស្វីសវាយចេញពីលៀកមកវិញស្រាលស្រាលបាល់ក៏គិតប្លេបានមកខាងនេម៉ាបាទបាទសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនបាទបន្ទាប់នេះខ្ញុំមានការអានខុសឈ្មោះកន្លោះឆ្គងហើយណាសូមមេត្តាខន្តីផងបាទពីវាយចេញពីនេម៉ាចូលថ្នាក់របស់ថេនកណ្ដោជ្រដីហែកអើយអូណូវាយបាទរះអត់ទួនទេបាទខ្លាំងណាស់បាទណូបាទកូនខ្លាព្រៃវែងបាទពិតជាមិនធម្មតាបាទថ្ងៃនេះបាទអានេះខំហើយបាទខំជាមួយនឹងកូននេះស្វាយរៀងបាទចូលកញ្ញាំងកភានេម៉ាហែកអូនណយវៃវិញត្រាវោលើប្រាស់របស់ដុលជ្រិចដីនឹងណូបាទអត់ពងដូរទេបាទ5ទល់នឹង10បាទគឺចាប់ផ្ដើមវៃចេញមាននេម៉ាអូកញ្ញាំរបស់ណូកណ្ដុរជ្រិចដីហែកឲ្យណូទៀតអូហូបាល់អូមើលស្វេភ្លាត់បាទអូនពេលចាប់ផ្ដើមពងដូរទៀតហើយពេលនេះស្វីសបានទៅខាងកូនខ្លាព្រៃវែងថាព្រៃវែងវៃចេញពីលៀកចូលខ្ញុំមិននេះនេម៉ាហែកឲ្យណយណយវៃផ្ទះបំឯងពីកែងខ្សែខាងក្រោយបាទពងដូរទៀតហើយ5ទល់នឹង10បាទនេះចាប់ផ្ដើមវៃចេញពីនេម៉ានេម៉ាវៃទៅហើយចូលក្នុងរលេកណ្ដុរជ្រិតដីកៅឲ្យណូណូទៀតហើយអូម៉ាស្វេបាទចូលថេនកណ្ដុរជ្រិតដីកៅទៀតឲ្យលេលាកបោះអូអូណាស់បាទលាកបាទមិនធម្មតាបាទកូនខ្លាព្រៃវែងបាទប៉ះជាមួយនឹងកូនអ្នកព្រៃវែងបាទថ្ងៃនេះបាទខំគ្នាហើយម៉ាប៉ាសេឲ្យភាកវាចង្កោងបាទតែជាប់បាំងដ៏ធំរបស់ថេននិងណូបាទកុំភ្លេចបាទពុកម៉ែបងប្អូនបាទគូនេះបាទគូជុកចិត្តបាទគូគីឡូរំដិបធ្ងន់បាទប្រចាំតំបន់ភូមិពាក់បូព៌ាបាទបាទខាងកូននាគព្រៃបាទសូមជម្រាបឈ្មោះម្ដងទៀតបាទខាងកូនខ្លាព្រៃវែងបាទកូនខ្លាព្រៃវែងមានណូបាទណូបាទណូវៃឆ្វេងលិវៃដាំបាទហើយកណ្ដុរជ្រៃដីបាទប៉ាសេបាទហើយថេនបាទរមីកដាលបាទវៃចេញពីនេះមកណូជ្រៃដីហែកអូណូណូវៃអូលឿនណាស់បាទរះអត់ទន់ណាបាទណូបាទកូនខ្លាព្រៃវែងបាទមិនធម្មតាទេបាទថ្ងៃនេះបាទធ្វើព្យុះធ្វើភ្លៀងបាទនៅស្វាយរៀងហើយបាទវាយចេញហើយចូលខ្ញុំអស់ណយនេះមកហែកអូណូទៀតណយវាយមួយទៀតជាប់មួយទៀតអូហូបាទបាល់ទាត់អត់ឡើងទេបាទបាទបន្ទុកបាទ12បាទហើយបាទ12បាទហើយបាទកូនខ្លាព្រៃវែងបាទបន្ទុក12តនឹង5បាទហើយវីលីមកចូលកញ្ញាំណយនេះមកហែកឲ្យកភិមទៀតកភិបោះយកដៃចេញទៅខាងក្រៅបាទបាទពេលនេះខាងបរិងចាប់ដើមដូរស្ពីវិញហើយបាទវាយចេញពីណយទៅបាទមកណយបាទអូយវាយទៅហើយចូលកញ្ញាំថ្នាក់របស់ថេនឧភៈតែមកកែឲ្យវ៉ាន់ឌីវាយយកប្រាស់របស់ថេនទៅខាងក្រៅបាទបន្ទុកបាទពង6ហើយបាទបា ពេលនេះស្វីចាប់ដើមវាយកែចេញទៀតហើយវាយដល់ណយបាទបាល់ចេញទៅខាងក្រៅបាទពីបានទៅខាងកូនខ្លាព្រីវែងបាទចាប់ដើមវាយចេញពីលិបាទលិកំពុងតែសេរីស្រង់រកមើលកន្លែងស៊ីបាទបាទ12ទល់នឹង6បាទកូនខ្លាព្រីវែង12កូនលក្ខស្វាយរៀង6បាទវិញចាប់ដើមវាយចេញពីលិព្រីវែងចូលកញ្ញារបស់គ្រប់ភាណេម៉ាហែកឲ្យគ្រប់ភាចុចបោះទៅក្រោយមួយយកបានមកទៀតលិកែបាល់មុខវ៉ាន់ឌីយកបានរុភៈបោះឲ្យណយវាយចូលថ្នាក់របស់ថៃនេះហើយបោះឲ្យណហូបាល់ហៀបាទអូហូរន្ធត់បាទគូនេះបាទសិនជាជាប់ដៃរបស់ណូវ៉ាមួយបាល់ពិតជាជួយធរណីទៀតបាទបាទពងដូរទៀតបាទ6តួនឹង12បាទហើយចេញណយទៅចូលថ្នាក់របស់លេខទៀតហើយណូកែវលេខវាយជាប់បាំងតែមកទៀតកណោចដីបោះណូវាយជាប់បាំងរបស់រូបភាពម្ដងបាទអូបាទបន្ទុបាទ7បាទ7តួនឹង12បាទ7 and 12បាទអូវាយចេញពីណយទៀតហើយចូលកណ្ដុរចេះដីហែកឲ្យលេខបាទលេខបាក់កបាទហើយបាទអូបាទកណ្ដុរជ្រែកដីបាទថ្ងៃនេះបាទជ្រែកអាកាសបាទជ្រែកជាអាកាសបាទថ្ងៃនេះមិនធម្មតាបាទមកជ្រែកអាកាសនៅខាងស្វាយរៀងទៀតបាទបាទពួងបាទ8បាទទល់នឹង12បាទស្វ័យចេញពីណយបាទវិសកំណាចចូលកញ្ញាំណូកណ្ដុរចេះដីហែកឲ្យណូទាញចង្កេះមកខាងឆ្វេងមួយបាទដាច់តិចមកបាទបាទពងដោបាទ12ទល់នឹង8បាទកូនខ្លាព្រៃវែង12កូននាគស្វាយរៀង8បាទចាប់ដោយនេះណេម៉ាហែកប៉ះសេអយណយវាយយកដៃរបស់ណូបាទបាទនេះពងដោបាទចាប់ដើមបោះវាយចេញពីណយកូននាគស្វាយរៀងបាទហើយកំពុងតែសម្លឹងកន្លែង8ទល់12ទៀតបើទៅហើយតែបាល់ប៉ះទលេខូចបាត់បាទបាទពងដូចាប់ដើមបានទៅខាងកូនខ្លាព្រីវែងមកបើចេញទៅលេវាយបវលមួយណេម៉ាហើយប៉ះទៅសុភៈបោះយកដៃរបស់ថេនចេញទៅខាងក្រៅបាទបាទពេលនេះកូននាគស្វាយរៀងបាទដូរស្វីសបាទវាយដោយវ៉ាន់ឌីបាទកំពូលលឿនបាទបាទ8បាទវ៉ាន់ឌីវាយទៅហើយចូលថ្នាក់របស់ណយចិត្តដីហែកអូយអូបាទវាយ8ប្រាស់របស់ភ័ក្រនិងណេម៉ាបាទវងដូរទៀតបាទ8ទល់នឹង12បាទចាប់ដើមវាយចេញពីកូនខ្លាព្រីវែងនេះវាយមកហើយចូលកញ្ញាំវ៉ាន់ឌីចាប់មុជខូចមួយបាទបាទបន្ទុ13បាទវាយចេញមលីចូលថ្នាក់វ៉ាន់ឌីទៀតណេម៉ាហែកប៉ះសេណយវាយបំបីប្រាស់របស់ណូបាទបាទពងដូរទៀតបាទ8ទល់នឹង13បាទចាប់ដើមវាយចេញពីណយបាទចូលថ្នាក់របស់ថេនកណ្ដោចិត្តដីហែកឲ្យលេវាយជាប់បាំងរបស់ណេម៉ាបាទបាទពង9វាយណយទៅទៀតហើយបាទណូអូបាទបំបែកមេជើងរបស់ណយហ្មងបាទណូបាទ ចូលត្រូវដែរណយអា បាទប៉ុណ្ណោះបាទពេលស៊ីអនទៅខាងព្រីវិញបាទវាយចេញមកចូលកញ្ញាមិននេះណេម៉ាហែកប៉ះសេគ្រប់ភាគភាគវាយយបាទស្រាលស្រាលជាប់បាំងរបស់នូនិងថេនបាទបាទមួយទៀតសាច់ទៅបាទ លើកមក ណេ លើក ម៉ា មក ហែកប៉ះសេណយបាល់ឡងអូហូមួយទៀតណូអូហូបាទសាច់ហើយបាទសូមអបអរសាទរបាទបានទៅខាងកូនខ្លាមកពីខាងព្រីវិញបាទកូនខ្លាព្រៃវិញបាទមានណូបាទមានថេនកណ្ដុលជ្រែកដីបាទបាទសូមអបអរសាទរផងបាទ បាទហើយកុំភ្លេចបាទពុកម៉ែបងប្អូនដែលបានចូលទស្សនាបាទកុំភ្លេចបាទជួយចុច Subscribe ម្នាក់មួយបាទ។